ូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាកុំចេះតែញាមស្ត្រីជាជនសង្ស័យម្នាក់ប្រើល្បិចបន្លំយកខ្សែកគេមួយដំឡឹងបាន2ថ្ងៃញាមមករកបន្លំម្ដងទៀតតែត្រូវសមត្ថកិច្ចក្របួចជាប់រាជធានីភ្នំពេញស្ត្រីជាជនសង្ស័យម្នាក់ប្រើល្បិចបន្លំយកខ្សែកក្រឡៃបន្លំដូរយកខ្សែកមាសប៉ិតបានមួយដំឡឹងនៅផ្សារច្បារអំពៅរួចកិច្ចខ្លួនបាន2ថ្ងៃកូនញាមមករោគបន្លំទៀតត្រូវសមត្ថកិច្ចតាមក្របួយជាប់កាលពីថ្ងៃទី22ខែតុលាឆ្នាំ2018នៅភូមិកណ្ដាលស្រុកច្បារអំពៅ2ខណ្ឌច្បារអំពៅជនសង្ស័យឈ្មោះម៉ាន់ម៉ាន់រីយ៉ានភេទស្រីអាយុ38ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមមុខរបរមិនពិតប្រកបស្នាក់នៅផ្ទះលេខ 26A ផ្លូវជាតិលេខ5សង្កាត់ព្រៃភ្នៅខណ្ឌព្រៃភ្នៅចំណែកជនរងគ្រោះឈ្មោះឡុងនីលេងភេទស្រីអាយុ31ឆ្នាំជនជាតិខ្មែរមុខរបរលក់គ្រឿងអលង្ការស្នាក់នៅផ្ទះលេខ44ផ្សារច្បារអំពៅកាលពីថ្ងៃទី20ខែតុលាវេលាម៉ោង3រសៀលជនរងគ្រោះនឹងប្តីកំពុងលក់គ្រឿងអលង្ការនៅផ្ទះកើតហេតុស្រាប់តែជនសង្ស័យដើរមករកទិញគ្រឿងអលង្ការដោយឲ្យជនរងគ្រោះយកខ្សែកមាសម៉ូតច្រវាក់ឆាបមួយខ្សែមានទម្ងន់មួយដំឡឹងមកមើលរួចជនសង្ស័យយកខ្សែកមាសនោះមកពាក់នឹងកសាកមើលពេលនោះជនរងគ្រោះភ្លេចខ្លួនជនសង្ស័យបន្លំដោះខ្សែកក្រឡៃដែលពាក់ជាប់នឹងកស្រាប់ឲ្យទៅជនរងគ្រោះទុកវិញរួចសុំមើលខ្សែកមួយផ្សេងទៀតជនរងគ្រោះឆ្លើយថាចាំមួយផ្លេតរួចជនសង្ស័យក៏គេចខ្លួនបាត់តែម្ដងលុះដល់ថ្ងៃទី22ខែតុលាវេលាម៉ោង2រសៀលជនសង្ស័យដើរចូលផ្សារច្បារអំពៅដើម្បីរកបន្លំលួចគ្រឿងអលង្ការគេទៀតក៏ត្រូវបានសមត្ថកិច្ចឃាត់ខ្លួននិងដកហូតវត្ថុតាងរួមមានខ្សែកកាឡៃ17ខ្សែខ្សែដៃកាឡៃ1ខ្សែចិញ្ចៀនកាឡៃ8វង់ក្រវិលកាឡៃមានដាំត្បូងពណ៌ស2គូបន្តោងខ្សែកកាឡៃមានដាំត្បូងស1ទូរស័ព្ទដៃ2គ្រឿងម៉ាក iPhone 6ពណ៌ទឹកមាសម៉ាក iPhone 5ពណ៌កាឈូកលុយដុល្លារ2ដុល្លារលុយខ្មែរ6,000កាបូបក្រវ៉ាត់ចង្កេះពណ៌ខ្មៅ1និងថង់ផ្លាស្ទិកពណ៌ខ្មៅ1បញ្ជូនមកអធិការដ្ឋាននគរបាលខណ្ឌច្បារអំពៅចាត់ការតាមច្បាប់ជនសង្ស័យបានសារភាពថាក្រោយពីបន្លំយកខ្សែកពីជនរងគ្រោះបានខ្លួនបានយកខ្សែកនោះទៅលក់ឲ្យគេនៅម្ដុំផ្សារទួលសង្កែបានលុយ1430ដុល្លារយកលុយទៅសងគេអស់ហើយចាគឺម្ដងនេះចោលអស់លក្ខហើយត្រូវបានសមត្ថកិច្ចឃាត់ខ្លួនចាគឺមុខមាត់ស្អាតបាតដែរតែបែរជាធ្វើចោលទៅវិញចាពិតជាគួរឲ្យស្ដាយមែនទែនចាការងារក្នុងស្រុកខ្មែរយើងជាច្រើនបែរជាមិនធ្វើនោះទេទៅធ្វើជាជនបន្លំលួចខ្សែកគេបែបនេះចានៅក្នុងកបោកគឺសុទ្ធតែគ្រឿងអលង្ការកលាយដើម្បីទុកបន្លំគេចាមិនដឹងថាប្រើវិធីនេះអស់រយៈពេលប៉ុន្មានខែប៉ុន្មានឆ្នាំហើយមកទេបងប្អូនចាគឺយើងមើលឃើញហើយគឺថាគឺត្រៀមបានល្អមែនទែនសុទ្ធតែជារបស់កលាយទុកក្រន់បន្លំគេចាហើយតកតងក្នុងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះហើយក៏សូមផ្ដាំផ្ញើដល់បងប្អូនអាជីវករដែលលក់គ្រឿងអលង្ការទាំងអស់ចាគឺលក់របស់សុទ្ធណាគឺសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ពីព្រោះថាដូចជាករណីនេះជាដើម
គឺបងស្រីម្នាក់គាត់បានអស់មេះចំនួន1ដំឡើងហើយចាគឺដោយសារតែជនសង្ស័យរូបនេះចាបានបន្លំយកដូច្នេះហើយសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា